សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនសូមប្រយ័ត្នប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរណាស់បើលោកអ្នកចូលចិត្តចុចទូរស័ព្ទជប់ឡើងមុនពេលចូលសម្រាកការកេងជាមួយនឹងការចុចទូរស័ព្ទឆ្លាតវៃមើលអ៊ីមែលលេងបណ្ដាញសង្គមឆាតឬលេងហ្គេមទំនងជាការឡើងភាគច្រើនលើយុវវ័យសម័យទំនើបនេះហើយវាក៏ស្ទើរតែជាទម្លាប់ធម្មតាទៅហើយមានមនុស្សមួយចំនួនតូចប៉ុណ្ណោះដែលបញ្ឈប់ទម្លាប់នេះនិងគិតថាវាប៉ះពាល់ដល់សុខភាពប៉ុន្តែវាជារឿងពិតហើយអ្នកក៏គួរតែយល់ដឹងអំពីបញ្ហានេះដែរខាងក្រោមនេះគឺជាផលប៉ះពាល់មួយចំនួននៃការប្រើប្រាស់ទូរស័ព្ទឆ្លាតវៃក្នុងពេលកំពុងតែគេងហើយវាក៏ជារឿងដែលលោកអ្នកត្រូវពិចារណាឡើងវិញលើការបោះបង់ទម្លាប់នេះដែរ1. វាកំពុងតែបំផ្លាញកោសិកាខួរក្បាលការចំណាយពេលច្រើនលើទូរស័ព្ទមុនពេលគេងនឹងធ្វើឲ្យរំខានដល់ខួរក្បាលលើការជំរុញដល់ភាពស្រស់ស្រាយក្នុងអារម្មណ៍ក្នុងរយៈពេលខ្លីមួយអ្នកអាចនឹងស្កត់សម្គាល់ដឹងថាការចងចាំមិនសូវល្អសោះបន្ទាប់មកសមត្ថភាពក្នុងការផ្ចង់អារម្មណ៍ក៏ត្រូវថយចុះចុងក្រោយការគិតនិងដំណោះស្រាយបញ្ហាគឺមានភាពប៉ះពាល់តែម្ដង2ធ្វើឲ្យគេងមិនលក់ពន្លឺភ្លើងចេញពីអេក្រង់ទូរស័ព្ទអាចធ្វើឲ្យមានបញ្ហាលើការងងុយគេងបានព្រោះវានឹងទប់ស្កាត់អរម៉ូនដែលជំរុញដល់ការងងុយគេងនៅពេលការគេងមានការថយចុះសុខភាពរាងកាយក៏ចុះទ្រុឌទ្រោមទម្លាប់នៃការញៀនប្រើទូរស័ព្ទមុនពេលគេងវានឹងប៉ះពាល់ដល់ការផលិតអាំងស៊ុយលីនដែលជាហេតុនាំឲ្យលោកអ្នកមានអារម្មណ៍ថាឃ្លានកាន់តែខ្លាំងនិងឡើងទម្ងន់រឿងនេះក៏អាចធ្វើឲ្យអារម្មណ៍អស់កម្លាំងគ្រប់ពេលផងដែរ3. គេងមិនបានគ្រប់គ្រាន់ជាការពិតណាស់ផលវិបាកនៃការសម្លឹងមើលទូរស័ព្ទមុនពេលចូលគេងគឺថាវាធ្វើឲ្យការគេងមានការថយចុះប៉ុន្តែវាជាធម្មតាអ្នកនៅតែអាចភ្ញាក់ពីគេងនៅម៉ោងដដែលទោះបីជាគេងមិនបានទៀងពេលក៏ដោយរឿងនេះនឹងធ្វើឲ្យអស់កម្លាំងឆេវឆាវនិងពិបាកធ្វើការងារប្រចាំថ្ងៃឆ្លងតាមការបកស្រាយខាងលើតើមានន័យថាអ្នកមិនត្រូវប្រើឬចុចទូរស័ព្ទសោះតែម្ដងមុនពេលគេងឬមិនមែនអញ្ចឹងទេប៉ុន្តែរឿងនេះគ្រាន់តែជាអំណាអំណាងដែលបញ្ជាក់ថាអ្នកគួរតែកែទម្លាប់នេះដើម្បីឈានទៅរកសុខភាពល្អវិញអត្ថបទនេះដកស្រង់ចេញពីប្រភព thmeythmey.com